ជំរាបសួរបងប្អូនសិស្សនិស្សិតថ្នាក់ទី9បាទថ្ងៃនេះយើងបន្តនៅមេរៀនឡងទីបន្តទៀតដែលកាលពីវីដេអូមុនយើងបានបកស្រាយនៅចំណុចសំខាន់មួយចំនួនហើយមែនទេហើយចំណុចសំខាន់ទី1គឺនិយមន័យរបស់វាអីទៅយើងនៅឡងទីនេះយើងបានឲ្យហើយប្រភេទឡងទីមានប្រហែលយើងដឹងហើយណាហើយប្រភេទនេះមើលទៅលើអីគឺវិញ្ញាណប្រភេទហើយយើងមើលដឹងថារូបភាពពិតបងឡងទីរូបពិតបងឡងទីយល់មិនហ្នឹងកំព្រឿនបងឡងទីហ្នឹងយ៉ាងអញ្ចឹងយើងរឹងទីទេយំន័យរបស់វាឡងទីជាអង្គជាតិខ្លាណាតែយើងពីគេឬក៏ផ្លាស្ទិកដែលផ្សំអំពីកន្តាប់ស្វា2ឬក៏កន្តាប់ស្វា1ឡង1បាទហើយឡងទីមាន2ប្រភេទណាគឺឡងទីបង្រួមឡងទីប៉ោឡងទីប៉ោទីបង្រួមអាចហៅថាជាឡងទីប៉ោឬក៏ឡងទីកែមស្មារតីនិងឡងទីទី2គឺឡងទីបង្រីកឲ្យឈ្មោះថាឡងទីបង្រីកឬក៏អាចថាជាឡងទីផតឬក៏ឡងទីកែមតែអញ្ចឹងរូបភាពដែលគូបញ្ជាក់ថាស្ដើងក្រាស់ហ្នឹងយ៉ាងម៉េចឲ្យមើលឲ្យណាហើយអ្វីដែលសំខាន់ទី3គឺសំណងរូបភាពប៉ុន្តែមុនចូលដល់សំណងរូបភាពទាមទារមានលក្ខណ្ឌមួយចំនួនដែលយើងត្រូវចេះវាគឺទី1គ្រូនឹងលំអិតអំពីគំនូបំព្រួយនៃឡងទីឲ្យច្បាស់តើគំនូបំព្រួយនឹងមានធាតុសំខាន់អីខ្លះនៅក្នុងនោះណាទី2ត្រូវលំអិតទៅលើកម្មពលិពិសេសតើកម្មពលិពិសេសដែលយើងត្រូវយកមកសិក្សានឹងមានចំនួនប្រមាណហើយនៅពេលដែលយើងសិក្សានោះវាយ៉ាងម៉េចខ្លះណាបាទហើយទី3យើងសំឡងរូបភាពចម្រុះដែលសំចេញពីណាទៅណាអញ្ចឹងណាអូខេអញ្ចឹងខ្ញុំអត់ខាតទេយើងចូលខាងនៅទី3វិញសំឡងរូបភាពតើតែមុននឹងសិក្សាលើចំណងរូបភាពគឺគ្រូបែងចែកលក្ខណៈនៃចំណុចទី3នេះជា3ចំណុចសំខាន់ហើយយើងត្រូវសិក្សាបន្តទី1មុននឹងសំរូបភាពបានដែលត្រូវមើលទៀតទៀតមួយចំនួននៅក្នុងចំណតាណាទៀតក្នុងចំណុចបំព្រួយដល់ទីណាដាក់អើយមកអើណានទៀតថាលែនណាឡើងទីចំណុចទី1គឺត្រូវសិក្សាលើហ្នឹងទី2គឺសិក្សាលើកម្មពលិពិសេសកម្មពលិមិនមែនមានតែមកកម្មពីកម្មទេពេលដែលយើងប្រចាំ7ទេយើងរាប់កម្មពលិនោះបានច្រើនណាស់រាប់លានរាប់សែនកម្មពលិណាអញ្ចឹងគេសិក្សាទៅលើកម្មពលិដែរពិសេសទេអញ្ចឹងអ្វីដែលយើងចង់បានមកទៀតគឺកម្មពលិពិសេសនឹងទី3និយាយពីសំណងវិភាគដាក់ចិនវិមេតម្ដងណាសំណងរូបភាពតើការសង់រូបភាពនេះគេសង់យ៉ាងម៉េចតើនេះណាចានេះយើងគូដាក់ចេះតែដាក់ A B មកណាព្រោះយើងមើលដាក់ A B C ណាតើយើងចូលចំណុច A នៅចំណុចរឿងនោះ A រឿងគឺយើងពីទៀតទៀតក្នុងគំនូទៀតហ្នឹងមែននិយាយពីរូបធាតុ A នេះណាមានន័យថាជាធាតុតាងណាតែហ្នឹងណាធាតុតាងនៅក្នុងគំនូគំត្រួយនេះមានអីខ្លះដែលយើងត្រូវស្គាល់ណាមានដាក់ធាតុតាងទេណាធាតុតាងទៀតតាមនំទៀតតាមនំគំនូគំត្រួយនំគំនូគំត្រួយនៃនេះគំត្រួយនៃឡង់ទីអញ្ចឹងគូចៃកាត់ឡង់ទីគូដាក់អសអើមកវិភាគលែនណាស្គាល់លែនណាលែននេះបើថាជាឡង់ទីណាចឹងធាតាងនៃកំនូបំព្រួយនេះអញ្ចឹងយើងត្រូវស្គាល់កំនូបំព្រួយមិនចាំហ្នឹងយើងស្គាល់ហើយកំនូបំព្រួយមកឡងទីមានពីរមែនទេឡងទីបង្រួមហ្មងឡងទីបង្រីក
ឯងមកយើងគាត់នៅស្គាល់ហើយសិនទេចាំមិនហ្នឹងតែឥឡូវយើងត្រូវស្គាល់ទៀតក្នុងរូបខាងហ្នឹងតែមិនខ្លះចាំគ្រូសុំស្គូកន្លែងហ្នឹងទៅយើងនិយាយពីឡងទីបងរូណាអាចថាឡងទីបង្រួមក៏បានឡងទីអីបောင်းក៏បានទីឡងទីគែមពីត្រង់បានណាតែទៅធៀបនៅក្នុងគំនូបំព្រួញធៀបតាមគំនូបំព្រួញមានឯកថាដែលយើងត្រូវស្គាល់វាកុំឲ្យគេគូទៅមិនដឹងអីគេហ្នឹងណាតាអញ្ចឹងគេយើងចូលមកយើងគូអីគេមិនគាត់ដេកយើងមួយមែនទេនូបំព្រួញវាផ្លេចទេយើងគូបន្ទាត់ដេកយើងមួយមែនទេបន្ទាប់មកយើងគូព្រួញមួយទៀតមែនទេដែលព្រួញហ្នឹងកែងហ្នឹងបន្ទាត់ដេកហ្នឹងបាទណាទេកាលណាយើងគូព្រួញឡើងលើអញ្ចឹងបញ្ជាក់ថាវាជាប្រភេទគំនុំបំព្រួញនៅឡងទីបងបំរួមណាទីគេទីគែមខាងខាងលើនេះដើរហ្នឹងហើយបំរួមនៅវាហ្នឹងអញ្ចឹងអាហ្នឹងតំណាងឲ្យឡងទីហ្នឹងបាទណាអាហ្នឹងឯងតំណាងឲ្យឡងទីយើងទទួលដាក់អក្សរ L អរមកជាថារូបនឹងរូបឈើនឹងគឺឡងទីឲ្យវាត្រូវតែនឹងអដេញនឹងចឹងតែស្គាល់អដេញនឹងអីគេបាទណានេះធៀបសំខាន់ណាអញ្ចឹងអដេញនឹងអដេញតែនឹងឯងតែនឹងអលងហៅថាអញ្ចឹងណាអមេណាអមេឬអអីអអប់មើលមើលពីទឹកទឹកទៅអបតិចណានឹងយើងហៅពីរនឹងបានណាអាចហៅអមេក៏បានអអបតិចព្រោះបាទអដេញហ្នឹងអញ្ចឹងអដេញហ្នឹងអមេហ្នឹងត្រូវតែកែងជាមួយហ្នឹងបងមិនមានតែអហ្នឹងមួយទេចាំមកគេឲ្យឈ្មោះមេអញ្ចឹងវាមានអមួយផ្សេងទៀតអរឿងមួយទៀតប៉ុន្តែយើងអត់សិក្សាទេណាអញ្ចឹងនៅលើអមេហ្នឹងមានធាតុអីផ្សេងទៀតអញ្ចឹងហ៎អញ្ចឹងរូបតាមមកអូអូនេះជាចិត្តឡងទីណាចិត្តឡងទីណាឬក៏គេហៅថាចិត្តអុកទីបានណាណាអូណានេះអូនិយាយចំណុចនេះណាគឺហើយណាជាចំណុចប្រសពរឿងឡងទីនឹងតែកាយហ្នឹងប្រសពរឿងឡងទីជាមួយនឹងអមេតែគេតាមជាចំណុចអូជាគេចិត្តឡងទីឬក៏ចិត្តអុកទីមួយទៀតនៅអមេហ្នឹងគឺមានធាតុអីគេខ្លះទៀតណាចឹងគេវល់ពី O មក S មកចំណុចនេះគេតាម S វល់ពី O មកខាងនេះគេតាម S វិញណាបាទ A នេះគេតំណាងឲ្យកំណុំអីទៅកំណុំនោះខ្ញុំចាំបកស្រាយបន្តទៀតណាអត់ជឿថាកំណុំវត្តថោនេះទៅពាក្យមេទៀតគោវាមានអមេអរើមអញ្ចឹងបើយើងសិក្សាលើអមេកំណុំនឹងជាកំណុំវត្ថុដល់ពាក្យអេសព្រីនអេសតំព្រីននេះកំណុំណាតែកំណុំអេសព្រីនណាកំណុំកំណុំតែមានវត្ថុមានណារូបភាពមែនទេរូបភាពវាជាកំណុំណាតែជាកំណុំរូបភាពជាលក្ខណៈពិសេសរបស់វាគឺP O ទៅ S ស្មើនឹង P O ទៅ S ហ្នឹងណាហើយណាបើនេះដកចង់ទេម៉េចបើនេះក៏ដកចង់ទេតែគឺគូនេះយើងមិនអៀងទេណាតែស្មើមកគឺវោះណាគឺវោះឲ្យស្មើណាតែស្មើមកណានេះ
นี่จะเทียบสำคัญในขนมเฮ้ยกล่องตีกล่องรวมนะช่างเลยกล่องตีอุ้มนี่เจ็ดกล่องตีกล่องตีพอดนะนะช่างยิงโจมนี่เจ็ดคือกล่องตีกล่องตีอยู่ดีก็ดีก็กล่องตีพอดดีก็กล่องตีแกมกระไอ้ได้ยังจับอะไรนั่นจริงๆจังเมียนดึกเงี้ยได้ผมดึงผมตัวมาเวียคือเมียนอาม้วนที่อาเด็กนั่นแหละไอ้ที่เด็กลองตีนั่นคือไก่จมูกนั่นอาเด็กนั่นนะตั้งแต่ลองตีปอมดึงก็ลองตีจิตใจลองตีผมเรียกคือลองตีปอมนั่นคือผมดึงผมตัวเขาเครียดคือสัญญาตัวเวียบายใจขนมเด้แต่ว่าไอ้เกมเวียนี่แค่เกมทางทางนี่กระดานนะอะไรจะนั่งนึกแต่กายจะนั่งอ่ะนั่งนอนจะอ่ะนั่งนึกแต่ช่วงที่อ่ะเมียแต่ได้นะนี่จะพูดลองตีเกมกระดานดูเยอะเลยนะแต่นั่งนึกแต่ที่อ่ะเมียหรืออ่ะออกติดก็ได้ที่อ่ะได้โอนั่งนึกแต่ที่ชัดออกติดหรือกับชัดลองตีนั่นดอกคนใต้ข้อเคลียร์ทางฮะทางนี้วิโอมาทางนี้คือตามเอ็กซ์ตรีมฉันวันนี้กับน้องดูเพียบในทางนี้เอ๊ะเราไปทางนี้เอ๊ะยี่กับน้องวอดมาถอดกับน้องดูเพียบเบ้กับน้องวอดเท่าเลยในทางนี้เลยนะตัวต่างมันเอาให้ยังยี่เราไปเจาะบ้านนั้นนี่คือเทียบมือจมูกนี่ขนมนี่มันสัญญาหรือตัวกับน้องดูเพียบนี่ล้างบางตีฝากคนจะนั่งยี่พูดการตามตามวิดีโอให้ยืนจำประตูในวิดีโอทำไมประตูเทียบได้รู้เหมือนกันเนี่ยคือจุดนี้บี้ยังซีไปต่อเทียบบ้างเอาคนจะ